បាទសូមជម្រាបសួរលោកគ្រូអ្នកគ្រូអញ្ចឹងនៅក្នុងវីដេអូនេះដែរខ្ញុំនឹងបង្ហាញលោកគ្រូអ្នកគ្រូតាក់ទងជាមួយនឹងការចូលទៅកែសំណួរកូនសិស្សដោយដៃបាទអញ្ចឹងដើម្បីចូលទៅកែសំណួរកូនសិស្សដែលលោកគ្រូអ្នកគ្រូសេតកែដោយដៃហ្នឹងជាទូទៅគឺសំណួរដែលកែដោយដៃហ្នឹងវាមានសំណួរដែលប្រើ tool essay ជា tool មួយដែលលោកគ្រូអ្នកគ្រូដាក់ជាប្រធានបទឬក៏សំណួរដែលឲ្យពួកគាត់ឆ្លើយដោយប្រើមតិយោបល់ផ្ទាល់ខ្លួននឹង tool មួយទៀតគេហៅថា tool record audio ហ្នឹងក៏យើងត្រូវកែដោយដៃដូចគ្នាបាទអញ្ចឹងគឺដើម្បីចូលទៅកែដោយដៃលោកគ្រូអ្នកគ្រូត្រូវចូលមកកាន់លំហាត់ដៃលោកគ្រូអ្នកគ្រូបានកំណត់គឺមានទម្រង់បែបនេះអញ្ចឹងនៅពេលដែលកូនសិស្សអត់ថែមហើយគឺវាលុតអត់ថែមបែបនេះបាទអញ្ចឹងដើម្បីចូលទៅកែដោយដៃគឺត្រូវចុចសញ្ញា setting នៅខាងស្ដាំនេះបាទអញ្ចឹងអស់មកខាងក្រោមនៅក្រោម reset ហ្នឹងគឺមានពាក្យថា manual grading បាទយកពាក្យ manual grading ហ្នឹងមកបាទបន្តមកទៀតនៅពេលដែលចូលមកគឺវាមានទម្រង់បែបនេះបាទលោកគ្រូអ្នកគ្រូអាចធ្វើការកំណត់ថាចង់កែឲ្យថ្នាក់ណាមុនឬក៏ចង់កែឲ្យទាំងអស់បែបនេះក៏បានដែរបាទដល់យក all បែបនេះមកបន្តមកទៀតសំណួរដែលត្រូវកែដោយដៃអញ្ចឹងសំណួរដែលត្រូវកែដោយដៃវាដាក់ logo មកអានេះគឺជា logo របស់ tool essay បាទអញ្ចឹងវាមាន2សំណួរហ្នឹងហើយនៅខាងលើនេះវិញគឺវាមានឲ្យយើងសូនៅសំណួរដែល create automatic អញ្ចឹងបើសិនជាលោកគ្រូអ្នកគ្រូចង់ទៅពិនិត្យបច្ច័យមើលសំណួរដែលកំណត់ automatic ហ្នឹងឬក៏ចង់ update ចម្លើយអី update ចម្លើយ update បន្ទូអីគឺអាចបាទចូលទៅចុចកន្លែងហ្នឹងបានបាទអញ្ចឹងក្នុងនេះគឺខ្ញុំបង្ហាញតែសំណួរដែលកែដោយដៃទេគឺសំណួរដែលប្រើ tool essay បាទអញ្ចឹងមកដល់កន្លែងនេះគឺកន្លែងពណ៌ខៀវនេះគេដាក់ថា to create មានន័យថាត្រូវកែអញ្ចឹងចំនួនដែលលោកគ្រូអ្នកគ្រូធ្វើកែគឺមានចំនួន1បាទហើយសម្រាប់ total គឺមាន1ដូចគ្នាដោយសារតែក្នុងនេះគឺខ្ញុំដាក់ជាឧទាហរណ៍ទេអញ្ចឹងជាទូទៅលោកគ្រូអ្នកគ្រូចង់ដឹងថានៅខ្វះកូនសិស្សណាដែលអត់តន់កែគ្រាន់តែចុចមកដល់កន្លែងហ្នឹងមកបើសិនជាវាលូត0អាហ្នឹងមានន័យថាយើងកែហើយអស់ហើយប៉ិនបើសិនជាវាលូត1 2ហើយ total វា10 20អញ្ចឹងទៅមានន័យថានៅសល់1 2ហ្នឹងដែលអត់តន់កែឲ្យពួកគាត់បាទបាទអញ្ចឹងដើម្បីកែឲ្យពួកគាត់គឺគ្រាន់តែចុចនៅកន្លែងបាទអសរ Q ហ្នឹងមកបាទចុចពាក្យថា grade ហ្នឹងមកបាទអញ្ចឹងនៅពេលដែលចុចពាក្យថា grade ហ្នឹងគឺបាទលោកគ្រូអ្នកគ្រូអាចធ្វើការចូលទៅដាក់បន្ទូឲ្យគាត់បានបាទអញ្ចឹង grading គឺកែទៅតាមលំដាប់មួយមួយនៃកូនសិស្សមួយមួយហ្នឹងអញ្ចឹងអានេះគឺមានតែមួយអញ្ចឹងគឺវារាប់ពី1ទៅ1ឯងបាទបាទអញ្ចឹងគឺសំណួរទី5នៃកូនសិស្សទី1នេះគឺវាមានសំណួរវាមានការសួរបែបនេះបាទអញ្ចឹងចម្លើយគឺកូនសិស្សគាត់ឆ្លើយមកបែបនេះបាទនេះគឺជាចម្លើយរបស់កូនសិស្សហ่ะហើយអាមកណាត់មានស្នាមនេះហ្នឹងគឺជាសំណួរដែលលោកគ្រូអ្នកគ្រូបានដាក់ឬក៏ជាការពន្យល់ដែលបានដាក់ឲ្យពួកគាត់ធ្វើការរៀបរាប់បាទអញ្ចឹងនៅពេលដែលដល់ចំណុចដែលកែគឺវាមាន2ទី1គឺកន្លែង comment នេះឬក៏យើងហៅថា feedback ចុះអញ្ចឹងយើងអាចធ្វើការដាក់ comment ផ្សេងៗបានទៅលើចម្លើយរបស់គាត់មួយទៀតគឺ mark អញ្ចឹងសំខាន់ជាងគេគឺ mark mark នេះគឺលោកគ្រូអ្នកគ្រូបានកំណត់លើសំណួរហ្នឹងគឺ5បន្ទុកអញ្ចឹងថាដាក់ឲ្យពួកគាត់ចំនួនប្រមាណបាទអញ្ចឹងគឺខ្ញុំដាក់ចំនួន5ចុះបាទជាឧទាហរណ៍បាទហើយ feedback គឺអាចដាក់អីក៏បានដែរបាទអាស្រ័យលោកគ្រូអ្នកគ្រូទេឬក៏ទុកវាប្រឡែងចោលក៏បានដែរបាទអាចធ្វើការចុច save ហើយ go to next page បានអញ្ចឹងបើសិនជាមានកូនសិស្សទី2បាទបើសិនជាអត់មានទេគឺវាលូត0បែបនេះបាទអញ្ចឹងមានន័យថាកែឲ្យកូនសិស្សមួយហ្នឹងគឺរួចរាល់បាទអញ្ចឹងបន្តទៀតគឺធ្វើដូចគ្នាបាទសំណួរទី6គឺមានកូនសិស្សតែម្នាក់ទេដែលត្រូវកែបាទចុចលើនឹងដូចគ្នាបាទបន្តមកទៀតគឺបាទអូមកខាងក្រោមមកបាទគឺកូនសិស្សពី1ទៅ1ដូចគ្នាបាទរសាតែមានតែម្នាក់ទេបាទអញ្ចឹងគឺមើលចម្លើយដែលគាត់សរសេរហើយបាទអាចធ្វើការដាក់បន្ទុកឲ្យពួកគាត់បានបាទហើយ feedback នេះគឺយើងអាចវាយអីចោលក៏បានដែរបាទស្រ័យទៅលើលោកគ្រូអ្នកគ្រូទេហើយធ្វើការ save and next page បាទដូច្នេះគឺមានន័យថាលោកគ្រូអ្នកគ្រូគឺបានធ្វើការកែឲ្យពួកគាត់គឺរួចរាល់អស់ហើយសម្រាប់កូនសិស្សទាំងអស់ហ្នឹងដោយសារតែយើងយក all បាទ manual grading គឺអត់មានត្រូវកែឲ្យពួកគាត់ទៀតទេអញ្ចឹងមានន័យថាអូតូម៉ាទិកក៏ហើយ manual grading ក៏ហើយលោកគ្រូអ្នកគ្រូអាចធ្វើការចូលទៅយក result ពួកគាត់បានទេបាទអញ្ចឹងចូលទៅយក result របស់ពួកគាត់គឺលោកគ្រូអ្នកគ្រូអាចធ្វើតាមបច្ចេកទេសលោកគ្រូអ្នកគ្រូទៅគ្រាន់តែចុចលើ attempt ហ្នឹងទៅបាទចូលទៅបាទ download result របស់កូនសិស្សម្នាក់ហ្នឹងតែម្ដងបាទ
bạn chẳng cứ xem mẹ bị tổn ấy cứ nhầm miên tập phần năng tế để tông cho mùi năng cao bằng hàng cứ để tông mùi menu grading từ lơ tool assay rồi có tool record audio mà bạn nhầm xong bật chọn tập phần năng mà xong mà cún